រឿងខ្មោចដើមពោតលងខ្ញុំនិងឪពុករបស់ខ្ញុំខ្មោចចិញ្ចឹមយោងខ្មោចដើមពោតនៅមជ្ឈិមពីនោះក្លឹបបិទទូរស័ព្ទនិយាយពីសត្វដូចសត្វដោនភ្លេចយកមកបិទបទចម្រៀងពិភពបងហេតុក៏ស្ងាត់ជ្រាបឬសំឡេងអូនសំឡេងឆ្លងឆ្លើយទាំងអស់នេះមើលប៉ុណ្ណឹងបានប្រើសម្រាប់ផ្ទាំងបិទដើម្បីទៅវាថៃឲ្យផងបានទៅហើយចាប់តាំងពីថ្ងៃនឹងមកទៀតគឺលីហួរបំផុតនៅពេលដែលការស្រឡាញ់នឹងគឺអត់ដែលឃើញខ្មោចទៀតដោយសារតែខុសពីច្បាប់មុខកម្ពុជាវាតម្លៃអំពូលលេតខ្មោចខេត្តកណ្ដាលនិងឡាវយកមកពីអត់មានបាត់ភូតដោយភ្នែកកំប៉ុងមាត់នឹងគឺរចនារបស់វាហើយរបៀបអំពូលហ្វាទៀតអញ្ចឹងពូជីវិតមានអ្វីមានតែរូបតែម្ដងហើយនៅពេលកម្ពុជាកណ្ដាលវាពន្លឺសម្រាប់ពុកខ្ញុំហើយខ្ញុំ25ផ្ទះឬពួកនឹងកំពុងតែរៀបចំប្រដាល់ដើម្បីចេញទៅរកផ្លូវទៅក៏បានដែរលោកហើយគាត់ធ្វើដំណើរចេញទៅរកព្រៃជំនាញបំផុតតែម្ដងប្រហែលពីកន្លះម៉ោងហើយដែលដើរតាមផ្លូវ1000និងធម្មតាក៏ទៅដល់បានថៃចិត្តដល់ទីតាំងដែលគាត់ទៅដល់កន្លែងស្រះនិងប៉ុន្តែមុននឹងទៅដល់ទីតាំងដោយបើកហាងបឹងគឺពួកគាត់ទាំងអស់នឹងត្រូវឆ្លងកាត់កន្លែងដើមពោតព្រែកស្លែងដែលជាដើមពោតមួយដែលវាមានសភាពស៊ុបជ្រូកហើយមានដើមធំមែនទែនហើយចំពោះរឿងរ៉ាវផ្សេងជាមួយដើមពោអ្នកនៅក្នុងភូមិសុទ្ធតែដឹងទាំងអស់ក្នុងពេលនេះគឺមានព្រាយដើមពោតនិងកាន់កាប់បញ្ជីពិសេសភូមិធម្មតាត្រូវបានស្លាប់បុប្ផាព្រៃនៅទីតាំងកន្លែងនឹងចឹងហើយនៅភូមិឲ្យតែគេធ្វើដំណើរទៅកន្លែងនឹងមិនថាថ្ងៃមិនថាយុវជនគឺតែងតែត្រូវបានភ្លេងធំទៅដល់កន្លែងដែលទៅដល់កន្លែងដើមពោតនិងឪពុកក៏បានតាក់ទងទៅកូនហាចាំលីហួរដល់កន្លែងដើមពោតនៅខាងមុខនឹងហើយបើសិនជាឬសំឡេងអីក៏ដោយធម្មតាដែលឆ្ងល់មានអីមែនលុបបំបត្តិក៏បានឆ្លើយថាច្បាប់512បេះដូងមានរឿងអីក៏ដោយក៏គុំមាសដែលជាធម្មតាត្រង់ខ្លួនទៅលេងអីអត់ឃើញអីគុំខ្លាចក៏គ្មានទឹកគ្មានទិញដោយមិនបាច់ទៅវាយសង្ស័យមើលតែគាត់ក៏បានគិតថាយើងនៅភូមិយើងគឺអារម្មណ៍ពិភពចិត្តទៅដល់កន្លែងបងពូនឹងសប្បាយជា45ម៉ែត្រទេចិត្តដល់ដៃគូនៅតាមដងផ្លូវនឹងពូនឹងចឹងបានមានការប្រុងប្រយ័ត្នជនជាតិប្រកាន់កូនប្រុសរបស់ខ្លួននឹងមែនចិត្តឲ្យដឹងពីអ្នកទាំងពីរបានឬសំឡេងមនុស្សស្រីកំពុងច្រៀងបំពេកូនចេញពីទេពូនឹងតែម្ដង។